นะจำมารานรงค์เรืองเอ้ยเจียกรมเงียนสาก้าพระองค์เปรียดเอ้ยดาวิพันธ์นาลูកម្មវិធីទូរទស្សន៍សម្លេងខ្មែរអាមេរិកកាំងសូមគោរពនិងស្វាគមន៍អស់លោកលោកស្រីនិងជនរួមជាតិទាំងអស់សាជាថ្មីម្ដងទៀតខ្ញុំបាទវ៉ែនវឌ្ឍនាសូមគោរពលំដាប់តទៅនេះសូមជូនមេតិការព័ត៌មានសម្រាប់ថ្ងៃច័ន្ទទី27ខែមិថុនាគ្រិស្តសករាជ2011ព័ត៌មានពីមាតុភូមិកម្ពុជានិងព័ត៌មានអន្តរជាតិដោយខ្ញុំបាទនិងលោកថោង Stevenនាទីកំណាបដោយអ្នកគ្រូផណាតបតសម្ភារជាមួយមេធាវីលូសហាស្កាលដោយលោកអង្គរិទ្ធីនិងទីបញ្ចប់នាទីមតិប្រជាពលរដ្ឋខ្មែរតទៅនេះខ្ញុំបាទសូមអញ្ជើញអស់លោកលោកស្រីប្រិយមិត្តតាមដានព័ត៌មានដូចតទៅបាទសូមគោរពអរគុណសាយប្រិយមិត្តទីទេសទូតាវិជ្ជាជីវៈថៃបាទតនេះសូមជូនព័ត៌មានឆ្លៃៗពីមេតុប្រទេសកម្ពុជាព័ត៌មានទី1ទាក់ទងទៅនឹងការកាត់ទោសខ្មែរក្រហមនៅប្រទេសកម្ពុជាបាទអង្គប្រជុំអង្គជំនុំជម្រះរឿងក្តីករណី002គឺជាថ្ងៃដំបូងហើយអង្គប្រជុំអង្គជំនុំជម្រះវិសាមញ្ញក្នុងតុលាការកម្ពុជាដែលយើងហៅថាសាលាក្តីផ្នែកក្រហមនោះបានបើកប្រជុំសវនកម្មបឋមលើសំណុំរឿង002នៅថ្ងៃទី27ខែមិថុនាឆ្នាំ2011នេះក្នុងសំណុំរឿងនេះមានជាប់ជាប់ថាជាអតីតមេដឹកនាំផ្នែកផ្លូវក្រហមចំនួន4នាក់ដែលចូលរួមនោះគឺមានលោកខៀវសំផនអតីតប្រធានគណៈបកប្រធានរដ្ឋកម្ពុជាប្រជាធិបតេយ្យលោកនួនជាអតីតប្រធានរដ្ឋសភាលោកអៀងសារីឧបនាយករដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីក្រសួងការបរទេសនិងលោកស្រីអៀងធីរិតអតីតរដ្ឋមន្ត្រីក្រសួងសង្គមការិច្ចនៃរបបកម្ពុជាប្រជាធិបតេយ្យនិងមេធាវីរបស់លោកទាំងអស់នោះក្រោយពីមានការបើកសវនកម្មបានបន្តិចមកលោកសុនអរុនដែលជាមេធាវីរបស់លោកនួនជាបានលើកសំណងពររបស់លោកនួនជាសូមពាក់មួកការពារធាតុបច្ចៈនៅក្នុងសាលសវនកម្មនិងសូមពាក់វ៉ែនតាការពារពន្លឺភ្លើងនៅក្នុងសាលសវនកម្មក្រោយបន្តិចមកទៀតលោកនួនជាបានសុំមានយោបល់ដល់លើកឡើងសវនកម្មបឋមនេះមានការជជែកដេញដោលលើអង្គសក្តីដោយមិនលើកឡើងជជែកពីអង្គហេតុនានាឡើយនៅថ្ងៃទី1នេះមានការពិភាក្សាជាពិសេសទៅលើបញ្ហាអត្រកម្មតាក់ទងទៅនឹងការកាត់ទោសពីរដងលើបទល្មើសតែមួយបាទសូមអរគុណសូមចាប់តាមនេះបាទលំដាប់តនេះសូមអញ្ជើញអស់លោកលោកស្រីប្រិមិត្តតាមដានព័ត៌មានមួយទៀតគឺនេះគឺជាព័ត៌មានដែលតកតងនឹងនយោបាយរវាងគណៈបកនៅក្នុងប្រទេសកម្ពុជាយើងតំណាងរាជគណៈបកប្រជាជនកម្ពុជាផ្ដល់ជំរើស2ឲ្យលោកសំរងស៊ីប្រធានសហព័ន្ធពិភពនៃគណៈបកប្រជាធិបតេយ្យសេរីអន្តរជាតិនឹងជាតំណាងរាជសភាអឺរ៉ុបបានទាមទារឲ្យរដ្ឋាភិបាលក្រុងភ្នំពេញអនុញ្ញាតឲ្យប្រធានគណៈបកសំរងស៊ីគឺលោកសំរងស៊ីអាចវិលត្រឡប់ចូលរួមការបោះឆ្នោតជាសកលនៅឆ្នាំ2013វិញបាន
ដំណាងរាជសភាអឺរ៉ុបក៏បានស្នើសុំឲ្យរដ្ឋាភិបាលកម្ពុជាអនុវត្តកិច្ចព្រមព្រៀងទីក្រុងប៉ារីសឆ្នាំ1991និងធ្វើកំណែទម្រង់ប្រព័ន្ធបោះឆ្នោតតំណាងរាជគណៈបកប្រជាជនកម្ពុជាលោកជាមយៀបនៅថ្ងៃអង្គារទី21មិថុនាបានប្រមានថាលោកសំរងស៊ីអាចវិលត្រឡប់មកកម្ពុជាវិញបានប្រសិនបើលោកសំរងស៊ីឈប់បរាហាគេរដ្ឋាភិបាលក្រុងភ្នំពេញប៉ុន្តែប្រសិនមិនដូច្នោះទេលោកសំរងស៊ីត្រូវតែប្រឈមមុខជាប់ពន្ធនាគារការប្រមានរបស់តំណាងរាជគណៈបកប្រជាជនកម្ពុជាធ្វើឡើងក្រោយពេលដែលប្រធានសហព័ន្ធពិភពនៃគណៈបកប្រជាធិបតេយ្យសេរីអន្តរជាតិហៅថា World Federation of Liberal International និងជាតំណាងរាជសភាអឺរ៉ុបដ៏មានឥទ្ធិពលបានស្នើសុំឲ្យរដ្ឋាភិបាលក្រុងភ្នំពេញអនុញ្ញាតឲ្យលោកសំរងស៊ីវិលត្រឡប់ទៅចូលការបោះឆ្នោតដោយសុវត្ថិភាពលោកសំរងស៊ីបច្ចុប្បន្នកំពុងរស់នៅនិរទេសខ្លួននៅទីក្រុងប៉ារីសប្រទេសបារាំងកិច្ចពីការតាមចាប់ខ្លួនរបស់អាជ្ញាធរភ្នំពេញបន្ទាប់ពីលោកត្រូវតុលាការកាត់ឲ្យជាប់ពន្ធនាគាររយៈពេលច្រើនជាង10ឆ្នាំពីបទរិះគន់បញ្ហាព្រំដែនកម្ពុជានិងវៀតណាមលោកជាមជាបន្ថែមទៀតថាលោកសំរងស៊ីអាចវិលត្រឡប់មកកម្ពុជាវិញបានប៉ុន្តែលោកចូលពន្ធនាគារជាមុនសិនប្រសិនបើលោកសំរងស៊ីមិនបន្ទន់អរិយាប័ត្រចំពោះរដ្ឋាភិបាលទេការស្នើសុំរបស់ប្រធានសហព័ន្ធពិភពនៃគណៈបកប្រជាធិបតេយ្យសេរីអន្តរជាតិធ្វើឡើងក្នុងកិច្ចប្រជុំសមាជលើកទី57នៅប្រទេសហ្វីលីពីនចាប់ពីថ្ងៃទី16និង20មិថុនាកន្លងទៅនេះគណៈបកសំរងស៊ីគឺលោកសំរងស៊ីជាសមាជិកគណៈបកសេរីអន្តរជាតិនៅក្នុងឱកាសនៃសមាជនេះបានស្នើសុំឲ្យគណៈបកនេះបង្កើតសម្ព័ន្ធភាពមួយដើម្បីផ្លាស់ប្ដូរមេដឹកនាំផ្ដាច់ការលោកសំរងស៊ីបានបញ្ជាក់ថានាយករដ្ឋមន្ត្រីកម្ពុជាលោកហ៊ុនសែនបានកាន់ការអំណាចអស់រយៈពេល32ឆ្នាំលោកបន្តថាអ្នកកាន់អំណាចផ្ដាច់ការភាគច្រើនតែងតែប្រព្រឹត្តឧក្រិដ្ឋកម្មនិងនីតិរដ្ឋភាពផ្សេងផ្សេងលោកជាមជាបន្តទៀតថាបើទោះបីជាលោកសំរងស៊ីត្រូវបានកាត់ឲ្យជាប់ទោសប៉ុន្តែរដ្ឋាភិបាលមិនបានស្នើសុំឲ្យប្រទេសក្នុងពិភពលោកចាប់បញ្ជូនលោកសំរងស៊ីមកកម្ពុជាវិញនោះទេដោយសាររដ្ឋាភិបាលក្រុងភ្នំពេញមានការយល់យោគប្រធានបកប្រឆាំងអ្នកនាំពាក្យស្ដីទីគណៈបកសំរងស៊ីលោកគឹមសួរភិរុននៅថ្ងៃអង្គារបានសម្ដែងក្តីសង្ឃឹមថាគម្រាមអន្តរជាតិនឹងជំរុញឲ្យរដ្ឋាភិបាលអនុញ្ញាតឲ្យលោកសំរងស៊ីវិលត្រឡប់ចូលប្រទេសវិញលោកបន្តថាការមិនចាប់បញ្ជូនខ្លួនរបស់លោកសំរងស៊ីពីព្រោះរដ្ឋាភិបាលគ្រាន់តែមិនចង់ឲ្យគណៈបកប្រឆាំងអាចធ្វើនយោបាយនៅកម្ពុជាបានតែប៉ុណ្ណោះលោកហ៊ុនសែនបញ្ជាឲ្យកងទ័ពត្រៀមប្រយុទ្ធការពារទឹកដីរដ្ឋាភិបាលថៃបានបរាជ័យទាំងស្រុងនៅក្នុងកិច្ចប្រជុំនៅទីក្រុងប៉ារីសប្រទេសបារាំងក្នុងការតវ៉ារបស់ខ្លួនប្រឆាំងការដាក់ផែនការគ្រប់គ្រងតំបន់ប្រសាទព្រះវិហារលោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅថ្ងៃទី27ខែមិថុនាឆ្នាំ2011នេះបានប្រកាសបញ្ជាឲ្យកងទ័ពកម្ពុជានៅសមរភូមិមុខនៅប្រាសាទព្រះវិហារនៅខេត្តរតនគិរីត្រៀមខ្លួនដើម្បីការពារទឹកដីកម្ពុជានៅគ្រាដែលមានលេចឮព័ត៌មានថាយោធាថៃមានផែនការបើកការវាយប្រហារជាថ្មីនៅខេត្តកកដាខាងមុខនេះក្រោយពីប្រតិភូថៃបានចាញ់យ៉ាងអាម៉ាស់នៅក្នុងកិច្ចប្រជុំគណៈកម្មាធិការបតិកភណ្ឌពិភពលោកលើកទី35នៅក្នុងទីក្រុងប៉ារីសប្រទេសបារាំងថ្មីនេះហើយនឹងបានដើរចេញពីកិច្ចប្រជុំនោះយ៉ាងតក់ក្រហល់លោកបានឲ្យដឹងថាលោកបានជួបសន្ធិសញ្ញាជាមួយមេបញ្ជាការកងទ័ពកម្ពុជានៅសមរភូមិមុខរួចហើយនៅក្នុងពេលថ្មីនេះតាមរយៈវីដេអូ conference ដោតលើស្ថានភាពការពារទឹកដីកម្ពុជាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានមានប្រសាសន៍ទៅកាន់ប្រសង់ជាច្រើនអង្គនៅឯសាលមហោស្រពចតុមុខនៅទីក្រុងភ្នំពេញថាកងទ័ពកម្ពុជាបានត្រៀមខ្លួនរួចជាស្រេចដើម្បីប្រយុទ្ធការពារទឹកដីនៅពីការឈ្លានពានរបស់កងទ័ពថៃនៅកែកកណ្ដាលខាងមុខនេះការបញ្ជាក់របស់លោកហ៊ុនសែននៅគ្រាដែលមានសក្តីរាយការណ៍ថាប្រតិភូថៃបានដើរចេញពីកិច្ចប្រជុំនៃគណៈកម្មាធិការបតិកភណ្ឌពិភពលោកលើកទី35នៅទីក្រុងប៉ារីសនោះហើយបានប្រមានប្រាប់ឯកអគ្គរដ្ឋទូតនៃប្រទេសមួយចំនួនថា
គេនឹងប្រើប្រាស់កម្លាំងយោធាវាប្រហារកម្ពុជាហើយក្រោយមកឯកអគ្គរដ្ឋទូតនោះបានផ្សព្វប្រាប់ប្រតិភូកម្ពុជាអំពីការព្រមាននេះក៏ប៉ុន្តែពុំមានប្រភពឯករាជ្យណាមួយបញ្ជាក់រឿងនេះទេកិច្ចប្រជុំគណៈកម្មាធិការបតិកភណ្ឌពិភពលោកលើកទី35នៅទីក្រុងប៉ារីសប្រទេសបារាំងនោះបានចាប់ផ្ដើមពីថ្ងៃទី19ខែមិថុនាដល់ថ្ងៃទី29ខែមិថុនាឆ្នាំ2011នេះដែលមានតំណាងប្រទេសចំនួនជាង100ប្រទេសបានចូលរួមរួមទាំងប្រទេសកម្ពុជាផងសេចក្តីប្រកាសព័ត៌មានរបស់រដ្ឋមន្ត្រីទទួលបន្ទុករដ្ឋមន្ត្រីទទួលបន្ទុកទីស្តីការគណៈរដ្ឋមន្ត្រីគឺលោកសុកអានដែលជាឧបនាយករដ្ឋមន្ត្រីចុះថ្ងៃទី26ខែមិថុនាឆ្នាំ2011នេះហើយលោកក៏ជាប្រធាននៃប្រតិភូបានឲ្យដឹងថាជាលទ្ធផលគឺថៃបានទទួលបរាជ័យទាំងស្រុងក្នុងការព្យាយាមលើកពេលពិភាក្សាលើខ្លឹមសាររបៀបវិរៈអំពីប្រាសាទព្រះវិហារប្រតិភូថៃបានខិតខំយ៉ាងពុះកញ្ជ្រោលដើម្បីទប់ស្កាត់ផែនការគ្រប់គ្រងប្រាសាទព្រះវិហារនេះប្រតិភូថៃបានដើរចេញពីកិច្ចប្រជុំនោះនៅពេលដែលបរាជ័យបាទព័ត៌មានបន្ទាប់តទៅទីនេះគឺតាក់ទងដល់ប្រាសាទព្រះវិហារផងដែរគឺតាក់ទងដល់ការប្រជុំរបស់អង្គការ UNESCO ហើយភាគីថៃក៏បានដូចបានលោកស៊ីវិនបានជម្រាបអំបញ្ញមិញហើយគឺដើរចេញនៅក្នុងចេញពីអង្គប្រជុំ UNESCO បាទកាសែតរបស់ថៃបានផ្សាយកាលពីម្សិលមិញថាប្រទេសថៃបានសម្រេចដកខ្លួនចេញពីអនុសញ្ញាបេតិកភណ្ឌពិភពលោកបន្ទាប់ពីអង្គការ UNESCO បានសម្រេចឲ្យបន្តផែនការអភិវឌ្ឍនិងអភិរក្សប្រាសាទព្រះវិហាររបស់ប្រទេសកម្ពុជានោះកាសែតបាងកកប៉ោះបានផ្សាយឲ្យដឹងថាលោកសាវិតខុនគីតិរដ្ឋមន្ត្រីក្រសួងបរិស្ថាននិងជាប្រធានគណៈប្រតិភូរបស់ថៃនៅក្នុងកិច្ចប្រជុំជាមួយអង្គការ UNESCO បានថ្លែងថារដ្ឋាភិបាលថៃបានសម្រេចចិត្តដកខ្លួនចេញពីអនុសញ្ញាបេតិកភណ្ឌពិភពលោកបន្ទាប់ពីមជ្ឈមណ្ឌលបេតិកភណ្ឌពិភពលោកបានដាក់ផែនការគ្រប់គ្រងប្រាសាទព្រះវិហារលើរបៀបវិរៈរបស់គណៈកម្មាធិការនេះតាមលិខិតដែលសរសេរនៅក្នុងគេហទំព័រ Twitter របស់លោកសូវិតកាលពីរសៀលថ្ងៃសៅរ៍បាននិយាយថាមជ្ឈមណ្ឌលបេតិកភណ្ឌពិភពលោកបានសម្រេចដាក់បញ្ហានេះលើរបៀបវិរៈខ្ញុំគ្មានជំរឿសទេយើងត្រូវតែដកខ្លួនចេញវាគ្មានប្រយោជន៍ឡើយនៅក្នុងការបន្តនៅក្នុងសង្គមដែលគ្មានវិធានដូចនេះខ្ញុំប្រឹងប្រែងអស់ពីសមត្ថភាពរបស់ខ្ញុំដើម្បីការពារផលប្រយោជន៍របស់ប្រទេសនេះគឺជាប្រសាសន៍របស់លោកគីតិជាមួយគ្នានេះលោកផៃសផានអ្នកនាំពាក្យទីស្តីការគណៈរដ្ឋមន្ត្រីបាននិយាយថាការគម្រាមដកខ្លួនចេញពីអនុសញ្ញាបេតិកភណ្ឌពិភពលោកគឺជាការខាតបង់របស់ថៃដែលមិនប៉ះពាល់ដល់កម្ពុជាឡើយកាលពីថ្ងៃអាទិត្យលោកសុកអានឧបនាយករដ្ឋមន្ត្រីនិងជាប្រធានគណៈប្រតិភូរបស់កម្ពុជានៅក្នុងកិច្ចប្រជុំអង្គការ UNESCO បាននិយាយនៅក្នុងលិខិតមួយថាថៃបានទទួលបរាជ័យទាំងស្រុងចំពោះការព្យាយាមលើកពេលពិភាក្សាលើខ្លឹមសាររបៀបវិរៈអំពីប្រាសាទព្រះវិហារដោយប្រើលេសថានាយករដ្ឋមន្ត្រីថៃកំពុងតាក់ទងផ្ទាល់តាមទូរស័ព្ទជាមួយលោកជំទាវអគ្គនាយក UNESCO ដើម្បីលើកការពិភាក្សាអនុម័តនៅពេលក្រោយតែភ្លាមៗនោះត្រូវបានបដិសេធដោយប្រធានមជ្ឈមណ្ឌលបេតិកភណ្ឌពិភពលោកថាពុំមានការរៀបចំបែបនេះទេលិខិតរបស់លោកសុកអានបានបន្តថាគណៈកម្មការបានទទួលស្គាល់នូវការខូចខាតមកលើប្រាសាទកន្លងមកដោយគ្រាប់កំភ្លើងធំរបស់ថៃដែលតម្រូវឲ្យមានការបញ្ជូនជាបន្ទាន់នៅក្រុមអ្នកបច្ចេកទេសមកជួសជុលនិងអភិរក្សប្រាសាទដោយអនុលោមទៅតាមគោលការណ៍ប្រតិបត្តិរបស់អនុសញ្ញាស្ដីពីការការពារបេតិកភណ្ឌពិភពលោកឆ្នាំ1972បាទ